បង្គោលក្រហមស្លៀកខោពណ៌ក្រហមឈ្នុតសទម្ងន់63គីឡូក្រាមកន្លះធ្លាប់ប្រកួតចំនួន96ដងឈ្នះ82ដងចាញ់12ដងនិងស្មើ2ដងក៏ធ្លាប់ផ្ដួលដៃគូប្រកួតរបស់ខ្លួនឲ្យសន្លប់ចំនួន20ដងគឺជាកីឡាករនៅក្នុងក្លឹបប្រដាល់កងរាជអាវុធហត្ថរាជធានីភ្នំពេញគ្រូបង្ហាត់គឺលោកហេងប៊ុនឃីមលោកស្រីនៅនេះកញ្ញាសូមណែនាំឲ្យស្គាល់កម្ពុជាប្រដាល់នាងខ្មៅគីមឌីម៉ាចំណែកឯដៃគូប្រកួតរបស់គេបង្គោលខៀវស្លៀកខោពណ៌ខៀវឈ្នួតសទម្ងន់63គីឡូក្រាមកន្លះដូចគ្នាធ្លាប់ប្រកួតចំនួន91ដងជ្រះ65ដងចាញ់21ដងនិងស្មើ5ដងក៏ធ្លាប់ផ្ដួលដៃគូប្រកួតរបស់ខ្លួនឲ្យសន្លប់ចំនួន12ដងផងដែរគឺជាកីឡាករនៅក្នុងក្លឹបប្រដាល់សសុផាតគ្រូបង្ហាត់គឺលោកឆាន់វ៉ាលោកស្រីនេះកញ្ញាក៏សូមណែនាំឲ្យស្គាល់កម្ពុជាប្រដាល់ខេត្តនครរតនសីមាប្រទេសថៃចាបយសសុផាបាទស្វាគមន៍សម្រាប់ទស្សនិកជនមកកានមកទំព័រថ្មីនៃក្រិតកាលបាទដណ្ដើមបាទប្រលៀនបាទម៉ារ៉ាតុងកូជុលសម្រាប់គុនខ្មែរយើងគុនឌីម៉ានិងកីឡាករចៅបយកីឡាករថៃដែលជីវប្រវត្តិសង្ខេបរបស់គាត់ដោយសង្ខេបប្រមាណមិញគឺដោយលោកវណ្ណរតនមនោរមបានបញ្ជាក់យ៉ាងច្បាស់ដល់បាទរួយរាល់បាទសម្រាប់គុនឌីម៉ានេះគឺជាពីមុនមកគាត់ឈ្មោះពិតគាត់គឺឃីមឈ្មោះដើមគាត់ឃីមឌីម៉ាហើយបន្ទាប់មកគាត់ឈ្មោះមកឈ្មោះតកូលគាត់តែម្ដងគឺគុនឌីម៉ាវិញបាទក្នុងក្លឹបបាទកងរាជអាវុធហត្ថរាជធានីភ្នំពេញហើយចៅបោះជាកកថៃកំពុងតែបង្ហាញក្បាច់ក្បាំគុំគ្រូសម្រាប់គុនឌីម៉ាបាទប្រជាជនបាទទូទាំងបាទនិយាយទៅស្ងតែទូទាំងពិភពលោកហើយស្គាល់គុនឌីម៉ាដែលជាគុនខ្មែរជើងឯកបាទម្ចាស់មេដាយមាសស៊ីហ្គេមបាទ2017បាទសម្រាប់គុនឌីម៉ាផងដែរគឺបាទអាយអាដាមឧត្តមសេនីយ៍ឯកបាទរត់ស្រៀងបាទមេបញ្ជាការកងរាជអាវុធហត្ថលើផ្ទៃប្រទេសនិងជាមេបញ្ជាការកងរាជអាវុធហត្ថរាជធានីភ្នំពេញបានឧបត្ថម្ភបាទ1លានរៀលបាទជូនដល់កីឡាករគុនឌីម៉ាបាទសិនជាឈ្នះបាទសម្រាប់គុនឌីម៉ាបាទតែនេះក៏សូមអរគុណដល់ម្ចាស់ឧបត្ថម្ភធំពេញដំណឹងក្នុងកម្មវិធីគឺគូជុលបង្កើនតាមអពលក្នុងភាពឆ្លាតវៃជាមួយវីតាមីន B6 B12 និងតូរីនគូជុលចែកមហារង្វាន់បាទញ៉ាំគូជុលកំភ្លេចពិនិត្យមើលក្រវិលកំប៉ុងបាទលោកអ្នកនឹងមានឱកាសឈ្នះរង្វាន់រថយន្ត Ford Wildtrak 2017បាទម៉ូតូ Honda Dream 2017ទូរស័ព្ទ iPhone 7លុយសុទ្ធ10លានរៀលនិងរង្វាន់ជាច្រើនរង្វាន់ទៀតផងដែរតែក៏សូមអរគុណដល់ Fresh Sponsor រាល់ពេលលោកអ្នកបាញ់ញើសសូមញ៉ាំ Sponsor បាទបាញ់ញើសធ្វើឲ្យលោកអ្នកស្រីទឹកដោយសាររាងកាយមិនត្រឹមតែបាត់បង់ជាតិទឹកប៉ុណ្ណោះទេតែបាត់បង់ជាតិរ៉ែផងដែរញ៉ាំ Sponsor កាត់បន្ថយការស្រីទឹកនិងបំពេញសារធាតុរ៉ែតែបាត់បង់យ៉ាងឆាប់រហ័សបាទលោកអ្នកក៏ដាក់បញ្ជាការប្រគួតនៅលើសង្វៀនបាទគូម៉ារ៉ាតុងទី1របស់យើងនេះគឺលោករៀបកសលបានផ្ដាល់បានបញ្ជាការហាមឃាត់ប្រកួតរួយរាល់នេះគឺជាសេតទេបន្ថែមទៀតនៅលើអេក្រង់ទូរទស្សន៍បាទងាយស្រួលបាទមែនតើបាទបាទអ្នកដែលឈ្នះនឹងរងចាំការប្រកួតគូក្រោយមួយគូទៀតគឺផលសភ័នជួបជាមួយនឹងបាទផាន់លួងបាទផាន់លួងនេះមិនធម្មតាទេជាកីឡាករខ្លាំងរបស់ថៃដែរចៅបយក៏មិនធម្មតាដែរមរយាការចុងក្រោយនេះគាត់ពុកហាត់ខ្លាំងមែនទេនៅឯថៃទស្សនការប្រកួតបាទគុណបដាលគុណខ្មែរមិត្តភាពបាទអន្តរជាតិនឹងគូម៉ារ៉ាតុងដណ្ដើមប្រាក់លានរបស់ជើងឯកគោជុលបាទគូទី1ទឹកទី1ครับបាទឆ្វេងនេះខ្លួនស្ដាំឌីម៉ា3ទឹកមិនស្ៀបຕົងអីទេស្គាល់រសជាតិគ្នាទៅវិញទៅមក2លើកហើយតាឌីម៉ាមិនតែមិនដែលប្រកួតនៅតែយើងមែនតែគាត់ប្រកួតនៅបាទស្ថានីយ៍ផ្សេងគាត់ធ្លាប់ជួបគ្នាពីរលើកឌីម៉ាទៅបានជិះជំនះតែពេលនេះมันអាចសន្និដ្ឋានឲ្យស្មានថាអាចឈ្នះទៀតឬមកយ៉ាងណាទេប៉ុន្តែបើឈ្នះបានមួយលានរៀលពីរបាទដល់ដំណំនៃឯងបាទរត់ស្លៀកមិនដែរគង់ពុកគល់ផ្លូវលោកយ៉ាងណានេះមិនសល់ស្រេចតបអាចអត់ប្រកបកណ្ដាលលោកហូចូលក្នុងរង្វង់ Red Bull ដល់ជួយគេមកចៅបយឌីម៉ាយកញ៉ាក់ញ៉ាក់
ំពេញបាទគុណឌីម៉ាគឺជាបាទកងរាជរដ្ឋាភិបាលការពារសុខភាពជនពលរដ្ឋផងហើយគុណបាទគុណក៏មកពីកែងផ្ទួនបាទឌីម៉ាធាក់ឆ្វេងហែមមួយទៀតយកតាចង្វាក់ដាក់ដងខ្លួនរបស់ឌីម៉ាដាក់ដងខ្លួនរបស់ចៅបយចូលសង្វាចាប់ដេញដៃដេញដៃដេញដៃបង្វល់អត់ធ្វើចង់តើត្រូវខាងលើថែមស្នាមមួយទៀតរបស់ឌីម៉ាចៅបយតាក់ឃុំអត់ខ្វល់ពីការវាយរបស់ឌីម៉ាសង្កាត់ដាល់សង្វាចូលចាប់ចាប់ដេញដៃដេះភ្លេដកភ្លេដេញដៃគៀងត្រៀចូលមកក្រោមចាប់បាយជង្គង់សងរៀងខ្លួនដាក់ជង្គង់របស់ចៅបយកែងរបស់ឌីម៉ាជង្គង់ឌីម៉ាជង្គង់ឌីម៉ាជង្គង់ចៅបយសងមកវិញដេញដៃខ្ទប់មុខកែងរបស់ចៅបយកែងរបស់ឌីម៉ាជង្គង់ស្ដាប់ឌីម៉ាជង្គង់ចៅបយសងមកវិញហើយរៀងសងកំពុងតែនិតមើលបច្ចេកទេសនៃការប្រកួតដ៏ស្វាត់ស្វាញរបស់អ្នកទាំងពីរលោកយ៉ាងណាឃើញថាធ្វើអីលេងកើតអន្តរាគមន៍មកកណ្ដាលលោកគោ Red Bull ធាក់របស់ឌីម៉ាលោកចូលវាច់កែងស្ដាប់ឌីម៉ាលើកខោបន្តិចហោដល់ចូលមួយមួយតាចង្វាក់ហោក្រោមមួយមួយកែងខ្វេងឌីម៉ាកែងស្ដាប់ឌីម៉ាបផិតកែងស្ដាប់ឌីម៉ាបផិតចៅបយតាក់គុំបាត់ខ្វែងដល់ចូលធាក់ការភៀសខ្លួនលើកខោទៅឌីម៉ាតាក់កំហោបាត់ខ្វែងរៀងខ្លួនកែងចៅបយឆក់ឆ្វេងឌីម៉ាឆក់ឆ្វេងចៅបយសក់មកវិញតាក់កំហោតិចតិចទាត់ខ្វែងកាត់បាក់ជាប់ធាក់សងរបស់ឌីម៉ាមកវិញបាទគុណឌីម៉ាកែងស្ដាប់ល្អណាស់ធាក់ធ្វើការពីខ្លួនរបស់ឌីម៉ាកែងស្ដាប់ឌីម៉ាបិទខ្វែងជាប់បើកចៅបោចៅបោសងកែងមកវិញបិទខ្វែងសងរៀងខ្លួនបិទដូចគ្នាវាយផិតដូចគ្នាបាទមានអាវុធការពីមានអាវុធវាយចេញច្បាស់ច្បាស់ដូចគ្នាតែមិនលុបទាត់ស្ដាប់ចប់ទឹកទី1សម្រាប់ផលិតសិនពលមកវិញដល់ទឹកទី2បាទការប្រកួតត្រឹមតែ3ទឹកកញ្ញារស់ស្អាតបានបង្ហាញផ្លាកទឹកទី2បាទទឹកនេះចប់មិនសមមួយទឹកទៀតតើទឹកនេះមានអ្វីកើតឡើងចាំមើលការបដូរអាវុធដល់ធ្ងន់ធ្ងន់រៀងខ្លួនរវាងកីឡាករគុណខ្មែរគុណឌីម៉ាកីឡាករថៃចៅបយបាទទស្សនាការប្រកួតទាំងអស់គ្នាគុណឌីម៉ាបង្គោលក្រហមចៅបយបង្គោលខៀវឆក់ឆ្វេងរៀងខ្លួនធាក់ទៅវិញទៅមកដូចគ្នាធាក់របស់ចៅបយឆ្វេងរបស់ឌីម៉ាឆ្វេងចៅបយអត់ប្រសិទ្ធភាពគាត់ឆ្វេងក៏អត់ប្រសិទ្ធភាពដាក់ដងខ្លួនបានល្អណាស់របស់ឌីម៉ាស្ដាប់ឌីម៉ាស្ដាប់ឌីម៉ាដាល់ធាក់ការពារខ្លួនដាល់ដងខ្លួនមកវិញរបស់ចៅបយជួយថែមកែស្ដាប់មួយទៀតបងបាទឌីម៉ាល្អមែនតែបាទលោកអាញាកណ្ដាលរឿងកសក៏រត់តែលឿនបាទការវាយរនេះពីលឿនហើយលោកអាញាកណ្ដាលលឿនជួយរបស់ឌីម៉ាជួយឌីម៉ាស្ដាប់កែគុកឌីម៉ាគុកឌីម៉ាកែស្ដាប់ឌីម៉ាកែសងរបស់ចៅបយឌីម៉ាថយក្រោយតាមរបស់ចៅបយកែរបស់ចៅបយពុកកែរបស់ចៅបយបង្វល់របស់ចៅបយជង្គង់ចៅបយបាទមួយឈុតមួយឈុតរបស់អ្នកទាំងពីរក៏ច្បាស់ច្បាស់ទៅជួយកែស្ដាប់ចៅបយបាក់កែរបស់ឌីម៉ាអធិស្ស្រ័យតាមលឿនដូចជាកែស្ដាប់ឌីម៉ាកែសងរបស់ចៅបយដល់ចូលចៅបយធាក់ដាក់ដនណាស់របស់ឌីម៉ាធាក់សងរបស់ចៅបយឌីម៉ាគិចបាទបំផ្លាស់ទីផុតយកតិចតិចតាមចង្វាក់វេទកោគុតម៉ែកែងឆ្វេងឌីម៉ាតាមចៅបយតាមចៅបយកែងឆ្វេងរបស់ចៅបយកែងស្ដាប់ឌីម៉ាល្អណាស់មួយកែងធ្វើឲ្យចៅបយនេះស្ដុកលោកយ៉ាងណាសំរាប់2 3 4 5 6 7 8 9ដាក់បាក់ទៅហើយបាទចៅបយមិនអាចបន្តការប្រកួតទៀតបានពេកស្ទុកតែម្ដងបាទសូមអបអរសាទរសម្រាប់បាក់ខុនឌីម៉ាហើយទទួលបានមួយលឿនរៀល2បាទអាដាមនៃឯកបាទរត់ស្រៀងទៀតផងបាទសូមអបអរសាទរសម្រាប់ខុនឌីម៉ាបាទទទួលបានជ័យជំនះបាទថតទៅចាំរងចាំវគ្គបដាច់ត្រត់បាទប្រាក់មលៀនបាទ2បាទគូជួលរបស់យើងទៀតផងបាទរវាងបាទគូក្រោយគឺផលសម្ព័ន្ធជួយមិនអង្គុនលួងអាឌីម៉ាពុតជាឌីម៉ាដងអាហៅថាវែនគាត់បាទគុណខ្មែរសម្រាប់ទូទាំងប្រទេសពិភពលោកឲ្យតែខ្មែរគេស្គាល់គុណឌីម៉ាបាទមិនចាស់មិនដៃមាសបាទគុណខ្មែរតាមនេះកន្លែងនេះទស្សនាការប្រកួតអំបាញ់មួយកែងដាំមួយកែងនេះល្អណាស់បាទប
ប៉ាមួយកៃល្អណាស់តែធ្វើលោកញ៉ាងដារាប់ដល់8ក៏មិនងើបព្រោះតែបើសិនជារាប់ដល់20ក៏មិនអាចងើបដែរសម្រាប់មួយកៃស្ដាប់អំបាញ់មិញតាមរយៈការផ្ដួលគូប្រកួតរបស់ខ្លួនឲ្យសន្លប់នៅក្នុងទឹកទី2ជ័យជំនះបេក្ខភាពវាក់ផ្ដាច់ព្រាត់ម៉ារ៉ាតុងប្រាក់លៀនបាទទៅលើកីឡាករគុណខ្មែរគីមទីម៉ាអបអរសាទរដល់គុណឌីម៉ាបាទទទួលបានជ័យជំនះរងចាំឈរបាទវាក់ផ្ដាច់ព្រាត់សម្រាប់មួយផ្លែសិនបាទ